ជាថ្ងៃដែលយើងរំលឹកខួបលើកទី 22 នៃការចុះហត្ថលេខាលើកិច្ចព្រមព្រៀងទីក្រុងប៉ារីសការពីឆ្នាំ1961ជាថ្ងៃនេះមានសារៈសំខាន់ណាស់ថ្ងៃនេះជាថ្ងៃដែលខ្មែរទាំងអស់ចាត់ទុកជាថ្ងៃប្រវត្តិសាស្ត្រហើយជាថ្ងៃបុណ្យថ្ងៃឈប់ជាផ្លូវការថែមទៀតថ្ងៃនេះគឺជាថ្ងៃដែលយើង